ជាតិសុំទៅប៉ះជាមួយនឹងមីយ៉ាន់ម៉ាសុំមកមកគ្រាប់ទូសោតិកដាល់បាទឡើងទៅមកអាជាតិមីយ៉ាន់ម៉ាមួយទៀតហើយជាអ្នកជំនួយហ្វីលីពីនម្ដងទៀតគឺឡើងហើយបាទបាទអញ្ចឹងជាងបាទទាំងពីរនេះបាទក៏ជម្រាបខាងតែទៅជំនួយ